ត់ចូលលេងមកនេះអត់ចូលលេងនេះ ថតមែន ថតឲ្យញ៉ាំបញ្ចូលថតឲ្យញ៉ាំបញ្ចូលក្រោយក៏បានដែរ អើយថតឲ្យស្អាតតិចទៅបងអើយ ខ្ញុំទៅជាកាន់កាមេរ៉ាថត ថតថតខ្ញុំ ចាំចូលក្រោយបានតែយើង បានមកកម្មកោះមួយនៅតំបន់ពូសាននេះបងប្អូនមើលនេះវាសំរុំកន្លែងនេះវាអត់ខុសពីកោះគុជរបស់យើងទេអញ្ចឹងណាវាអត់ខុសទេហើយមានសម្លេងទឹកតំបន់ហ្នឹងដល់ពីរោះបន្តចិត្តបងប្អូនមើលនៅកន្លែងនេះមានរេស្តូរ៉ង់មួយតូចចម្លងដល់ជនជាតិកូរ៉េគាត់មកប្រកបរបរទទួលទានគឺគាត់លើកអាហាររបស់គេអញ្ចឹងអឺចំពោះកោះគុជរបស់យើងផងដែរបើសិនជាយើងនេះរដ្ឋាភិបាលនឹងដាក់កាយបន្ទន់ចិត្តដាក់ពាក្យបណ្ដឹងទៅតុលាការ ICJ អញ្ចឹងយើងអាចនឹងយកមកបានប្រមាណភាពនៃកោះហ្នឹងដើម្បីយកមកវាស់ឲ្យប្រជាជនយើងប្រកបរបរចិញ្ចឹមជីវិតបែបនឹងដូចជនជាតិកូរ៉េអញ្ចឹងហើយខ្ញុំជឿជាក់ថាពីពីពេលនេះតទៅខ្ញុំគិតថារដ្ឋាភិបាលនឹងកែប្រែចិត្តហើយនឹងធ្វើការនឹងដាក់ពាក្យបណ្ដឹងណាទៅតុលាការអន្តរជាតិ ICJ ដើម្បីធ្វើការដោះស្រាយអឺចំនួនភាពប្រមាណនៅលើកោះហ្នឹងដើម្បីយកការ 2ភាគ3 មកចិញ្ចឹមជីវិតរបស់យើងសូមអរគុណនេះជារឿងមួយល្អណាស់បាទ អូខេ ខ្ញុំចាំឲ្យបាក់នេះអស់បាយអត់ទៅទៅ បន្ទាប់ពី បានទៅខាងមានច្រើនណាស់បាក់តែទៅជួប បន្ទាប់ពីដើរលេងនៅតំបន់កោះហើយខ្ញុំបាននាំគ្នាមកទទួលទានអាហារនៅ មែនខ្ញុំ ទី ទេ ឋានហ្នឹងយើងដើរប្រហែលជា200ម៉ែត្រទេមកដល់កន្លែងពីនៃឋានកន្លែងហ្នឹង និយាយណាដាក់មួយមែន គឺជាមហោ ទៅកាត់យាយនោះថាមិញឆាប់ពួកសន្យាមួយហើយឥឡូវគឺស៊ីហាងអញហើយ អូចូលបានហើយនិយាយទៅចឹងមិនចូលបានហើយនិយាយទៅចូលបាន តែអួតសិន អញចាំ